ចិនច្រានចោលការចោទប្រកាន់របស់អាមេរិកដែលថាខ្លួនចង់កាន់កាប់ឋានប្រចាំ កាលពីថ្ងៃច័ន្ទសប្តាហ៍នេះចិនបានចេញមុខច្រានចោលពាក្យចោទប្រកាន់ពីសំណាក់ប្រធានទីភ្នាក់ងារអវកាស NASA ដែលថាចិនចង់គ្រប់គ្រងកាន់កាប់ឋានប្រចាំនៅក្នុងផ្នែកនៃមហិច្ឆតាកម្មវិធីយោធាមួយរបស់ខ្លួន នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉ឺទ័រនៅថ្ងៃអង្គារទី5ខែកក្កដាឆ្នាំ2022ក្នុងបទសម្ភាសន៍មួយជាមួយកាសែតអាល្លឺម៉ង់បៀលដែលចេញផ្សាយកាលពីចុងសប្តាហ៍មុនប្រធានទីភ្នាក់ងារអវកាសនាសាលោកបៀលណេសុនបានព្រមានយ៉ាងដូចនេះថាយើងត្រូវតែមានការព្រួយបារម្ភឲ្យបានខ្លាំងថាចិនកំពុងចោះចោតនៅលើឋានប្រចាំ ហើយនឹងនិយាយថាឥឡូវនេះវាគឺជារបស់យើងអ្នកឯងកុំចង់ចូលមកអីសោះប្រមុខនាសារូបនេះថែមទាំងបន្តចោទប្រកាន់ថាកម្មវិធីអវកាសរបស់ប្រទេសចិនគឺជាកម្មវិធីលក្ខណៈយោធាហើយចិនបានលួចគំនិតនិងបច្ចេកវិទ្យាជាច្រើនពីអ្នកដទៃឆ្លើយតបទៅនឹងពាក្យចោទប្រកាន់ខាងលើរបស់លោកណែលសុនអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៅលិនជៀនបានលើកឡើងយ៉ាងដូចនេះថា នេះមិនមែនជាលើកទីមួយឡើយដែលប្រមុខទីភ្នាក់ងារអវកាសនាសាមិនខ្វល់ពីការពិតហើយនិយាយស្ដីដោយគ្មានការទទួលខុសត្រូវអំពីប្រទេសចិនភាគីអាមេរិកតែងតែបង្កើតយុទ្ធនាការលាបពណ៌ប្រឆាំងកិច្ចប្រឹងប្រែងរុករកទីអវកាសដែលមានលក្ខណៈទូទៅធម្មតានិងសមហេតុផលរបស់ចិនហើយចិនជំទាស់ដាច់ខាតចំពោះពាក្យសម្ដីដែលគ្មានការទទួលខុសត្រូវបែបនេះ ជាចុងក្រោយលោកចៅបានគូបញ្ជាក់ថាប្រទេសចិនតែងតែលើកកម្ពស់ការកសាងអនាគតរួមសម្រាប់មនុស្សជាតិនៅក្នុងទីអវកាសហើយប្រឆាំងជានិច្ចចំពោះការដាក់ពង្រាយឬរត់ប្រណាំងសហភាពពុតក្នុងទម្រង់ណាមួយនៅក្នុងលំហអាកាសចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ